ព្រះពុទ្ធភាសិត បិដកលេខ52ទំព័រ103បន្ទាត់លេខ2ទិវាតបតេអាតិចចោរតតិមាភិតិចន្ទិមាសនត្ថោខត្តយោតបតេជាយីតបតេព្រាមណោអដ្ឋសព្វមហរតតੰពុទ្ធោតបតេតេចសាព្រះអាទិត្យរុងរឿងក្នុងវេលាថ្ងៃព្រះច័ន្ទរុងរឿងក្នុងវេលាយប់ក្សត្រទ្រង់ប្រដាប់ពេញយូរហើយរមែងរុងរឿងសមណព្រាហ្មណ៍អ្នកមានឈានរមែងរុងរឿងចំណែកព្រះសម្មាសម្ពុទ្ធរមែងរុងរឿងដោយដៃជះរហូតថ្ងៃនឹងយប់គ្រប់វេលាព្រះបរមសាស្តាកាលដែលទ្រង់គង់នៅក្នុងប្រសាទរបស់ឧបាសិកាឈ្មោះមិគិរមេដាព្រះអង្គបានប្រារព្ធព្រះអានន្ទព្រះអានន្ទបានពូលសរសើរព្រះរស្មីនៃព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃនោះជាថ្ងៃមហាបវារណាព្រះអាទិត្យកំពុងអស្តង្គតព្រះច័ន្ទកំពុងរះក្នុងកាលនោះព្រះបាទបសេនតិកោសលទ្រង់គ្រឿងឥសរិយាភរណៈស្ដេចយាងមកកាន់ព្រះវិហាររីឯព្រះកាលុទាយដ្ឋេកំពុងគង់ចូលឈាននៅខាងចុងនៃបរិស័ទព្រះដែលមានពភៈទ្រង់ត្រាស់នៅប្រគាថាទិវាតបតេអាតិចចោដូច្នេះជាដើមបទថាទេជសាគឺថាព្រះសម្មាសម្ពុទ្ធរមែងរុងរឿងដោយដៃជះ5យ៉ាង1ដៃជះនៃសិល2ដៃជះនៃគុណ3ដៃជះនៃបញ្ញា4ដៃជះនៃបុណ្យនិង5ដៃជះនៃធម៌ដៃជះព្រះពុទ្ធព្រះសូរិយារុងរឿងពេលថ្ងៃច័ន្ទពេញបរមីរុងរឿងពេលយប់អង្គសាត់ត្រង់គ្រឿងរុងរឿងនរពអ្នកចូលឈានគ្រប់រុងរឿងសាសនាព្រះពុទ្ធរុងរឿងដោយដៃជះបុណ្យដៃជះនៃគុណដៃជះសីលាដៃជះព្រះធម៌ដៃជះបញ្ញារុងរឿងអស្ចារ្យទាំងថ្ងៃទាំងយប់សូមអនុមោទនា